ឥឡូវនេះយើងចាប់ដើមស្រុកបាកូសិន ឥឡូវនេះយើងដាក់ទឹកត្រីចូលទឹកស៊ីអ៊ីវអំបិលស្ករក្រហមបន្ទាប់ទៀតយើងដាក់សាតេចូលម្សៅស៊ុបឥឡូវនេះដាក់គោរបស់យើងក៏បានឆ្អិនក្បាលនេះក៏បានផុយល្អដែរឥឡូវយើងចាប់ផ្ដើមហាន់វាជាចំណិតៗណា
តដល់ហើយយើងចាប់ដើមភ្លក់នេះសំឈ្ងុយហ្មងបាយបាយ